ខ្សែការពារ Antonio Rudiger របស់ក្លឹបស្ដេចស Real Madrid បានបែកក្បាលដែលត្រូវការដេ20ធ្នេក្រោយតែតបញ្ចូលទីនៅក្នុងការប្រកួតប៉ះជាមួយនឹងក្លឹបរបស់អ៊ុយក្រែនគឺ Shakhtar Donetsk កាលពីយប់ថ្ងៃអង្គារកន្លងទៅមូលហេតុដែលធ្វើឲ្យកីឡាកររូបនេះបែកក្បាលគឺដោយសារតែលោតហក់តែតបញ្ចូលទីតែជាអកុសលអ្នកចាំទីរបស់ក្លឹប Shakhtar ក៏ព្យាយាមហក់ទះបាល់ចេញជាលទ្ធផលបាល់ចូលទីប៉ុន្តែក្បាលរបស់កីឡាករទាំងពីរបានបុកគ្នាហើយរបួសទាំងសងខាងកីឡាកររូបនេះបានបង្ហោះនៅក្នុងបណ្ដាញសង្គមជាមួយនឹងបងរុំក្បាលថាលោកនៅសុខទុក្ខធម្មតាទេយ៉ាងណាមិញកីឡាករ Rudiger នឹងត្រូវ scan មើលក្រែងលោមានប្រេះឆ្អឹងលលាក្បាលជាដើមការតែតបញ្ចូលទីនេះគឺធ្វើឲ្យការប្រកួតបញ្ចប់ទៅដោយលទ្ធផល1-1ដែលបណ្ដាលឲ្យ Real Madrid ឡើងទៅកាន់វគ្គបន្តដែលជាវគ្គ16ក្រុមចុងក្រោយនៅក្នុងពានរង្វាន់ UEFA Champions League